ជម្រាបសួរនិងសូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ima Thithi នៅពេលនេះសូមជូនព័ត៌មានទាក់ទងទៅនឹងចាបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅកម្ពុជាយោងទៅតាមក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្ហោះនៅលើ Page ផ្លូវការបានជម្រាបជូនទៅដល់សាធារណជនដែលបានជ្រាបថានៅថ្ងៃទី18ខែធ្នូឆ្នាំ2020មានអ្នកជាសះស្បើយចំនួន4នាក់និងមិនមានករណីវិជ្ជមានវីរុស COVID-19ថ្មីក្រសួងសុខាភិបាលសូមគោរពជម្រាបជូនទៅដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីជំងឺ COVID-19 នៅកម្ពុជាដូចខាងក្រោមទី1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2020មានដូចខាងក្រោម1អ្នកមានវីរុស COVID-19ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមានសរុប41អ្នកស្ត្រី19អ្នកបុរស22អ្នកអ្នកឆ្លងថ្មីគ្មានអ្នកដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តនៅក្នុងប្រទេស321អ្នកស្ត្រី67អ្នកបុរស254អ្នកអ្នកឆ្លងថ្មីគ្មានសរុបអ្នកមានវីរុស COVID-19 ទូទាំងប្រទេស362អ្នកស្ត្រី86អ្នកនិងបុរស276អ្នកនិងអ្នកឆ្លងថ្មីគ្មានពីអ្នកព្យាបាលជាសះស្បើយចាសម្រាប់អ្នកដែលឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមាន30អ្នកស្ត្រី12អ្នកបុរស18អ្នកនិងអ្នកជាសះស្បើយថ្មីចំនួន2អ្នកអ្នកដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តនៅក្នុងប្រទេសសរុប315អ្នកស្ត្រី65អ្នកបុរស250អ្នកអ្នកជាសះស្បើយថ្មីចំនួន2អ្នកសរុបអ្នកជាសះស្បើយ345អ្នកដែលមានស្ត្រី77អ្នកបុរស268អ្នកអ្នកជាសះស្បើយថ្មីចំនួន4អ្នក3អ្នកកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចំនួន13អ្នកស្ត្រី7អ្នកបុរស6អ្នកនៅមណ្ឌលសុខភាពចក្រអង្រែ2អ្នកស្ត្រី1អ្នកបុរស1អ្នកនៅមណ្ឌលជាតិប្រយុទ្ធនឹងជំងឺរបេងនិងហង់សិនចំនួន2នាក់ស្ត្រី1នាក់បុរស1នាក់សរុបអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន17នាក់ស្ត្រី9នាក់និងបុរស8នាក់សម្រាប់ចាព័ត៌មានប្រចាំថ្ងៃទី18ខែធ្នូឆ្នាំ2020ករណីជាសះស្បើយសរុបចំនួន4នាក់ដែលមានដូចខាងក្រោមមួយករណីអ្នកជាសះស្បើយចំនួន2នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទី1គឺស្ត្រីជនជាតិខ្មែរអាយុ24ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់ខ្មួយខណ្ឌសន្សុខរាជធានីភ្នំពេញដែលមានស្វាមីធ្វើការនៅនាយកដ្ឋានព័ត៌មានវិទ្យានៃក្រសួងមហាផ្ទៃពីកុមារជនជាតិខ្មែរអាយុ1ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់និរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញជាកូនប្រុសរបស់បុរសអាយុ34ឆ្នាំដែលបានព្យាបាលជាសះស្បើយហើយបានចេញពីមន្ទីរពេទ្យនៅថ្ងៃទី14ខែធ្នូឆ្នាំ2020និងរបស់អ្នកជំងឺស្ត្រីអាយុ30ឆ្នាំដែលមានវិជ្ជមានវីរុស COVID-19 នៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020កំពុងនៅព្យាបាលក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតគូគាត់សម្គាល់ថាបុគ្គលទាំងពីរខាងលើត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមាន COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញពីករណីជាសះស្បើយចំនួន2នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមួយបុរសជនជាតិខ្មែរអាយុ46ឆ្នាំមានអាស័យដ្ឋានស្នាក់នៅឃុំសំរងលើស្រុកអង្គស្នួលខេត្តកណ្ដាលធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ពីបុរសជនជាតិខ្មែរអាយុ32ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសម៉ាលីបន្តជើងហោះហើរនៅកូរ៉េខាងត្បូងតាមជើងហោះហើរមកដល់កម្ពុជាថ្ងៃទី11ខែធ្នូឆ្នាំ2020អ្នកជំងឺទាំងពីរត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺរបេងនិងហង្សិននៃរាជធានីភ្នំពេញខមិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនៅថ្ងៃទី18ខែធ្នូឆ្នាំ2020
ចាចឹងនេះគឺជាដំណឹងដ៏ល្អមួយទៀតហើយសម្រាប់កម្ពុជាយើងដែលមិនមានអ្នកឆ្លងថ្មីនោះទេចាគិតត្រឹមម៉ោង7ព្រឹកនៅក្នុងថ្ងៃ19នេះចាដែលជាលទ្ធផលយើងសម្រាប់ថ្ងៃទី18ម្សិលមិញចាគឺមិនមានអ្នកឆ្លងថ្មីនោះទេហើយក៏មានអ្នកជាសះស្បើយដល់តែ4នាក់ឯណោះដូច្នេះហើយសូមបងប្អូនចាកុំធ្វេសប្រហែសចាទោះបីជាមិនទាន់មានអ្នកឆ្លងថ្មីយ៉ាងណាក្តីគឺនៅតែរក្សាសុវត្ថិភាពខ្លួនឯងរក្សាអនាម័យខ្លួនប្រាណឲ្យបានជាប់ជានិច្ចចាចាចឹងនៅពេលនេះផងដែរនេះខ្ញុំសូមអរគុណសូមជម្រាបលា